ចាសសូមអនុញ្ញាតតបកាសនេះជួយដល់គណៈកម្មការដើម្បីធ្វើការប្រកាសលទ្ធផលក្នុងសប្តាហ៍នេះចាហ្វ្រីសអញ្ជើញបាទបាទនេះគឺជាវគ្គចុងក្រោយហើយគឺប្រកាសលទ្ធផលណាអញ្ចឹងមុនពេលប្រកាសលទ្ធផលបងសូមនិយាយពីវិញ្ញាសាវគ្គក្រោយអញ្ចឹងវិញ្ញាសាវគ្គក្រោយគឺតាក់ទងនឹងការសម្ដែងឲ្យតាក់ទងនឹងផ្នែក ចាម្យ៉ាងណាយើងធ្វើដៃចេះក៏ទៅនោះអត់អីអូនជឿចាប់អូនប្រុសចុះដល់មិនខ្វល់ពីនារីទេខ្ញុំចង់អៀនដៃដែរមិញបាទជាបន្តគឺសូមអបអរសាទរដល់ប្អូនរត់បាទអញ្ចឹងតើណាក៏បានស្រីអូនចាបាច់មើលដៃបងចាបាទសម្រាប់ ស្ថានភាពឃើញថាគាត់មានការផ្លត់ណាដឹងអញ្ចឹងលើកក្រោយអាចនឹងមានឱកាសមកម្ដងទៀតយើងអឺយើងអាចព្យាយាមនឹងកាត់បន្ថយវាចេញឲ្យបាត់ហ្មងណាហើយយើងអាចធ្វើហាត់ជួនកាលយើងអាចមានក្បាច់ច្រើនលេងបើថាយើងគិតថាវាមិនអាចទៅរួចទេយើងគួរតែគុំល្អជាងបាទគឺខ្ញុំមានប៉ុណ្ណឹងបន្តមានអីបន្ថែមធម្មតាយើងលេងតាក់ទងជាមួយនឹងអារម្មណ៍ដែរមែនទេ អូអញ្ចឹងថ្ងៃក្រោយបើសិនជាប្អូនមិនសូវមានអារម្មណ៍អីចឹងយើងអាចផ្លាស់ពេលវេលាទៅប្រកួតនៅសប្តាហ៍ក្រោយក៏បានដែរដល់ពេលយើងអត់អារម្មណ៍អញ្ចឹងវានាំឲ្យខូចចាទេពកសលរបស់ប្អូនអមិញល្អណាសម្លឹងកៅបែកអញ្ចឹងចាបើសិនជាប្អូនសម្លឹងកៅបែកគឺប្អូនជាប់ចំណាត់ថ្នាក់លេខ1ឯងនៅក្នុងសប្តាហ៍នេះដល់ពេលអូនផ្លាត់ស្នៀតអញ្ចឹងធ្វើម៉េចបងសោកស្ដាយណាសប្តាហ៍ក្រោយៗឬក៏កម្មវិធីក្រ
ូនចាជួបលោកបាទសូមបញ្ជាក់ផងដែរថាកម្មវិធីពេញចិត្តឬអត់វគ្គ2នឹងមកដល់ស្ថានីយ៍ទូរទស្សន៍ MYTV នៅក្នុងពេលឆាប់ៗនេះបើសិនជាលោកអ្នកចង់ចូលរួមប្រកួតអាចដាក់ពាក្យបានតាមរយៈគេហទំព័រ mytv.com.kh ឬក៏ធ្វើដំណើរមកយកពាក្យផ្ទាល់នៅឯ MYTV រសីកែព័ត៌មានបន្ថែម078 555 315ឬក៏078 555 882កម្មវិធីពេញចិត្តឬអត់វគ្គ2នឹងមកដល់ក្នុងពេលឆាប់ៗនេះហើយសម្រាប់អ្នកដែលបានដាក់ពាក្យចូលរួមប្រកួតគឺក្រុមការងាររបស់យើងនឹងតាក់ទងឲ្យមកបង្ហាញសមត្ថភាពនៅក្នុងពេលឆាប់ៗនេះដូច្នេះត្រៀមខ្លួនក្នុងការចូលរួមពេញចិត្តឬអត់វគ្គ2ទាំងអស់គ្នាចាសូមឲ្យលោកអ្នកមានភាពក្លាហាននៅក្នុងការដាក់ពាក្យចូលរួមក្នុងកម្មវិធីរបស់យើងក៏ដូចជាដើម្បីអនាគតរបស់លោកអ្នកតែក៏បងរុងរឿងសុខភាពល្អអ្នកក៏បងរុងរឿងលាលា